្នាក់ការកណានេះណាស្នាក់ការណាមកធ្វើម៉ាយហ៎ស្នាក់ការព្រឹមហួនការព្រឹមហួនការព្រឹមហួននេះម៉ាយអូសត្វសត្វភ័យទៀននឹងអងសត្វភ័យទៀននឹងអងបានបានមិនធោធំមែនអីអាផងនោះចាំទៅវិញចូលក៏បានដែរណាចាំនោះស្រាច់ចេញពីស្ពាននោះចាំនោះស្រាច់ត្មងចង់រឹងទៅចាំមកជិះកណាចូលបាក់ពីដឹងបូមបាននោះបាននេះចូលបាននោះចូលបាននេះគ្នាផ្លូវមានតែបាក់កង់ពីរអត់មានជើងទេអូតែឡានមានទៅហើយវាកាន់តែស្រាលហើយណែឈន់ទេអត់ឈន់ទេដាក់ត្រូវដល់តូនហ្នឹងហ្នឹងគឺកំពុងតែរៀបចំបន្តព្រឹកពុទ្ធរីអញ្ញមមកកុំភ្លេចជួយការពារជួយការពារព្រៃឈើផងបាំងបាំងម៉េកតិចទៅអីទេអូប៉ះទៀតមើលរោចាប់ប៉ះការទៀតផ្លែឬគ្រូផ្លែទៅផ្លែក្រាផ្លែហើយដល់ចំកណ្ដាលយូរពត់លូឆាន់ផ្លែក៏ក៏ឡើងនេះដាក់ទៅត្រូវសនុបឡោអូត្រូវត្រូវយ៉ាងឡើងនេះដាក់ទៅអ្នកត្រូវយកខ្នាតប៉ុណ្ណេះហ្នឹងហើយស្រែអុយអុយស្រែអុយនេះនេះព្រះអង្គកាត់ព្រួយនៅក្រោមដើមកាត់នោះខ្លះមានព្រះអង្គកាត់មានព្រះអង្គយងមានព្រះអង្គច្បាស់ដល់ហើយដល់ហើយទៅជួបទីស្នាក់ការហើយទៅនៅក្បែរផ្លូវជាតិផ្លូវជាតិនេះនិយាយត្រូវ